រៀងធំហើយលីវងបានបញ្ចប់កងត្រាភ្លាមភ្លាមជាមួយប្រេនម៉ាល្បីគឺក្រុមហ៊ុន Bohoker តាមជាប្រេនដ៏ធំរបស់សហរដ្ឋអាមេរិកថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Weibo តារាចិនល្បីៗជាច្រើនរូបដែលបានបង្ហោះសារប្រតិកម្មទៅនឹងការចោទប្រកាន់របស់សហរដ្ឋអាមេរិកជុំវិញបញ្ហាកបាសនៅខេត្តស៊ីនជៀងនៅក្នុងចំណោមតារាទាំងអស់រួមមានលីហ្វុងផងដែរដែលរូបលោកក៏ជាអ្នកតំណាងឲ្យប្រេនម៉ាល្បីរបស់ Bohoker រយៈពេលយូរមកហើយរីឯតំណែងតំណងរបស់ពួកគេអាចនិយាយបានថាសហការរីករាយដែលផ្តល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកនៅថ្ងៃទី27ខែមីនាឆ្នាំ2021នៅវេលាម៉ោង 4:15 នាទីល្ងាចស្ទូឌីយោរបស់ iPhone បានបង្ហោះសារដែលជាក្រដាសបញ្ចប់កុងត្រាភ្លាមៗជាមួយនឹង Bohoker ដោយស្ទូឌីយោបាននិយាយថាចំពោះបញ្ហានេះដំបូងឡើយខាងបោះនិងពួកខ្ញុំក៏បានពិភាក្សារកដំណោះស្រាយឲ្យគ្នាទៅវិញទៅមកដោយបោះបាននិយាយសម្រាប់សម្រួលថាពួកគេស្ម័គ្រចិត្តជួយឧបត្ថម្ភដល់កបាខេត្តសៀមរាបមួយចំនួនធំក៏ប៉ុន្តែក្រោយមកក្នុងចំណុចលេខទី2ខាងក្រុមហ៊ុនបោះក៏បានតបមកវិញថាពួកគាត់មិនហ៊ានលោកឯងនៅក្នុងរឿងនេះទេព្រោះខ្លាចប្រទេសខ្លួនកើតទោសដូច្នេះហើយពាក្យទីទាំងពីរក៏សម្រេចចិត្តបញ្ចប់កងត្រាតែម្ដងរវាងអ្នកទាំងពីរគឺគ្មានការសាប់គ្នាទេគ្រាន់តែខាងបោះបង្ហាញនៃភាពសោកស្ដាយដែលលីហ្វុងបានចាក់ចេញពីគាត់តាមមតិក្នុងការមើលឃើញរបស់ប្រេនបោះហូកាគឺជាការពេញចិត្តនឹងសហការជាមួយនឹងអ៊ីហ្វុងណាព្រោះដោយសារតែចង់បានរូបលោកមកធ្វើជាអ្នកតំណាងពួកគេចំណាយទុនបន្តិចនោះទេហើយប្រេនធំៗដែលតាំងនៅសហរដ្ឋអាមេរិកសម្លៀកបំពាក់និងសម្ភារៈផ្សេងៗគឺឧបត្ថម្ភដោយមិនអាយទាស់ចិត្តឡើយលោកលីហ្វុងនៅស្ទូឌីយោពិតជាមានឆន្ទៈការពារផលប្រយោជន៍ជាតិមាតុភូមិបានខិតខំប្រឹងប្រែងគ្រប់កលការចិននិងការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីយ៉ាងមុឹងមាត់បំផុតជាសហការតែជាមួយម៉ាក់ប្រេណាដែលគ្រប់គ្រងនិងទិញកម្មាស៊ីនជាងយ៉ាងច្បាស់តែប៉ុណ្ណោះមិនថានៅពេលណាទេមាតុភូមិមិនអាចត្រូវបានគេរំលោភបំពានឡើយ